្វាគមន៍ប្រិមិត្តទូរទស្សនិកជនដែលតែងតែទស្សនាកម្មវិធីកំសាន្តរបស់ទូរទស្សន៍ Fresh News ខណៈនេះយើងជម្រាបជូនលោកអ្នកនៅវីដេអូមួយដែលបង្ហាញពីការរួចផុតជីវិតចេញពីគ្រោះថ្នាក់ដ៏រន្ធត់ស្ទើរនឹកស្មានមិនដល់របស់មនុស្សនៅជុំវិញពិភពលោកជាការពិតជីវិតរបស់មនុស្សមិនអាចទីដឹងនោះទេថាត្រូវស្លាប់នៅពេលណាហើយនឹងមានរឿងអ្វីកើតឡើងនាពេលខាងមុខដោយឡែកក្រៅពីហេតុការណ៍អាក្រក់គឺមានសំណាងតិចតួចបំផុតដែលមនុស្សអាចជួបនិងអាចឲ្យជីវិតរបស់ពួកគេរួចផុតពីគ្រោះថ្នាក់ដ៏រន្ធត់ដូចនៅក្នុងវីដេអូនេះគឺបង្ហាញពីសំណាងមួយក្នុង 1,000 គ្រោះថ្នាក់ដែលមិនងាយនឹងប្រទះឃើញទស្សនិកជនជាទីមេត្រីជាបន្តទៅទៀតនេះសូមលោកអ្នកតាមដានទស្សនាវីដេអូបន្តដែលបង្ហាញពីសកម្មភាពក៏ដូចជាអភូតហេតុដែលកម្រមានរបស់មនុស្សនៅជុំវិញពិភពលោកЖивеме. Да, пердоно. Как он деда не сбил? И твою мать. Я искупил священный нектар.
делаем Скокину! Это Скокину! А вы посмотрите, что делается! Смог удержаться! Вот это азарт! Ебанутые, блядь, вот говорили, чё, блядь, охуел, блядь. Итак, сами лезли, нахуй.